ូមមិនទន់សិរសាណាមាសកាគុណព្រះត្រៃរតន៍ជីវធស័ក្តិសិទ្ធពិតប្រកបសុំប្រកបដោយសុខខាអស់លោកអ្នកស្ដាប់ផងទាំងឡាយសុំសុខសុបាយដូចក្តីប្រាថ្នាតាមផលិតកម្មសាយន្តរាជាងតាឯងអត់មានអ្នកពិភាក្សាខ្ញុំតោងការនិទានស្ដីរាប់រៀបរឿងពុទ្ធនិយមដែលសង្គមបរិស័ទគេគោរពយ៉ាសម័យបច្ចុប្បន្នលលឹះលប់ទួរឿកវិសាខាលបាញ់លបីនៅក្នុងគម្ពីរពុទ្ធសាសនាជានារីកញ្ញាឈុនជន់ខ្ពស់មានកិត្តិទយុះគេឈ្មោះប្រពៃបើយើងស្ដាប់ដឹងពាក្យអត្តន័យជាតិជានារីស្រីលើសគេផងអស់ជាអ្នកមត់ចិត្តអ្នកចេះថ្លាគឺថាកំពូលជាន់នៃខ្ពស់បើចឹងខ្លួនខ្ញុំសុំអនុគ្រោះកុំអោយខាតពេលវេលាតានាងវិសាខាមានអត្តន័យខ្ញុំលីទៅតាមឃ្លោកឃ្លារៀបរាប់ចែកជូនមីងមីគ្រោះជាយើងនៅជួបជុំម៉ែរឿងវិសាខាតាមពុទ្ធសាសនាបានដៅទុកទំនៀមទំនុកខ្ញុំចាប់ផ្ដើមរៀបសេចក្តីចាប់ឃើញចាក់ស្ដែងចាប់នីតិនថ្លែងពីនាងស្រីខ្ញុំចាប់ផ្ដើមនីតិនស្ដីថាកាលពីព្រះអង្គធរមាននៅឡើយសម្ពុទ្ធបរមគ្រូជាគំរូជាវិញ្ញូជនមហាណប្រាជ្ញកាលនោះមាននារីម្នាក់អង្គអាចនឹងរឿងចាប់ផ្ដើមនីតិនស្ដីវិសាខាជាស្រីពិសេសបំផុតត្រូវជាធីតាសេដ្ឋីឧបកិនេកឈ្មោះអវ័យឈ្មោះធនញ្ញជ័យបណ្ឌិតចំណែកឯខាងមាតាហៅថានាងសុកម្នាក់អើយខ្ញុំសុំគូសអើបញ្ជាក់មេនដកសេដ្ឋីជាជីតាកាលនោះកុយនាងក៏ចងចាំអាយុ7ឆ្នាំនាងធីតាពេលនោះ
បានស្ដាប់ហើយធរអាព្រះទេសនាប្រោះសັດទាំងឡាយនាងតែងតាមយិតាទវត្តនារីរត់លុះសោតតាតាំងពីអាយុ7ឆ្នាំធរអាអវ័យនាកចេះចាំនេះហើយបានលុះសោតតាជានារីជន់ខ្ពស់តាំងវិកុមារីជាតិជាស្រីវិសាខាពីព្រោះនាងតាមអលជីតាទៅវត្តកុលប្រសាស្តាបានស្ដាប់ធរអាយុលអត្តន័យតាំងពីអាយុ7ឆ្នាំគាត់នៅកំណត់ជាមួយឪពុកហើយនគរខ្ញុំមិនមែនត្រាទុកហៅថានគរអង្គបុរីដែលនឹងនៅទៀបគេហៅនគររាជគ្រឹះរាជៈកហញ្ញប្រកដីចំណែកធនិញជ័យសិទ្ធិមានសេះមៀនគូក៏បីមាសពេជ្រកៅកងទីទូសុរការសម្បត្តិបើតាមគិតពិសោត80កោតជាកំណត់ធនិញជ័យសិទ្ធិមៀនបែបបត់គេជាអ្នកកៃមានធ្វើទៀនពីបុរាណណាជាអ្នកយល់ត្រូវតាមផ្លូវពុទ្ធអូនលុតលូនក្រាបគ្រប់ដើមដានច្បាប់ទម្លាប់ធរអាគាត់ដឹកក្លាហានស្កានស្កានបានគោរពបជិនស្រីមនាងវិសាខាជាទីតាមួយស្អាតស្អំអេងលោតដល់នាងពេញកមុំចេះវិជាទាំងឡាយគ្មានតែអ្វីបរបូរដោយលេខអសរគណិតវិជាពុំងារជាបុត្រមហាសិទ្ធិនាមនាងលបាញ់លបីជាស្រីក្លាហានតែរុំទុំពិបាកនឹងរប្រុសណាគឺថាឲ្យស្មើត្រឹមបានហាក់ដូចជានៅទំនេរគ្មានគូបុរាណពីក្មេងរហូតដល់ពេញកុមុំមានពួកកម្មករកំឡោះស្ត្រីបរោះទាំងក្រមទាំងក្រមនាងធ្វើការម៉ត់ចត់មិនច្រឹមច្រំពេញកំមហៅថាបញ្ចពិតកលយានីយើងនិយាយឲ្យអស់អញ្ចឹងរឿងនឹងនិយាយពីរូបរាងកាយវិការពិតហើយស្រីវិសាខាប្រកបដោយល្អប្រពៃគេហៅទៅនារីបញ្ញពិតបើនិយាយពាក្យខ្មែរសនុកស្ដាប់សំដីល្អសក់ល្អសាច់ឡើងខ្ចីល្អសម្បុលនឹងដេញផ្ទះថ្ងៃល្អវ័យល្អឆ្អឹង
រៀបបីរាប់ព្រៀបពំបានកៅកល្យាណឈ្មោះវិសាខាត្រូវជាសិទ្ធីធីតាពិបាករមនុស្សមកថ្លែងឆ្លងដល់រូបបីឆោបបាយល្អពេកចោលកន្ទុយភ្នែកគ្មានណានាហ៊ានចូលទៅដឹងណាដោយសាររូបរាងល្អអញ្ចឹងហើយបើនិយាយពីកម្លាំងវិសាខាស្រីកម្លាំងនឹងមានគ្រប់គ្រាន់ស្មើនឹងដំរីសា5ដោយរស់រន់ពីព្រោះកាលពីប្រពុតមុននាងស្រីកាលពីប្រពុតបតមុទ្រៈបញ្ជាក់ថានាងបានធ្វើទានកាលឯនោះអង្គបញ្ជិនស្រីបានឆាន់ទឹកដោះដែលមានរសជាតិ5យ៉ាងដូច្នេះពេលដែលសមណៈគោដំអង្គបញ្ជិនស្រីធីតាសិទ្ធិកម្លាំង5ដំរីសាអាចយកអ្វីអ្វីនាងស្រីឥតមានចេះធ្ងន់ឡើយធ្វើការរួចញហើយពាក្យថាធ្វើមកចត់ដល់ថ្លៃថ្លាទោះបីនាងខំខិតធ្វើការងារកំឡុងឥតមានរុញរាទៅណាមិនមែនកោខ្យល់ដូចយើងធម្មតានាងវិសាខាមានកម្លាំងក្រៃរឿងនឹងខ្ញុំបានផ្ចិតផ្ចង់ច្រៀងត្រង់ត្រង់ទៅតាមលំអានចុបៃបុរាណសុំជម្រាបពំប្រួយឲ្យខ្លីបើរៀបបិលអិតទៅអ្វីណាឥឡូវរៀបរាប់ពីនាងកមុំពុំចរិយពេលណោះខ្ញុំសុំឈប់ស្លេះមិនទាន់ស្ដីនិយាយពីសេដ្ឋីមួយផ្សេងទៀតសេដ្ឋីនឹងមានកូនបរោះឈ្មោះហៅថាពុនវឌ្ឍនៈឯសេដ្ឋីនោះជាងជាក់គាត់នាមឈ្មោះមគិរៈសេដ្ឋីគាត់ខាងអាចារ្យអ្នកមានជំនឿសុបទៅលើក្រៅសាសនាបជិនស្រីក៏ប៉ុន្តែពេលនោះឲ្យពួកព្រាមព្រឹទ្ធបណ្ឌិតកវីទាំង8ឲ្យដើររកស្រីឯណាបើដើររកបានហើយគ្រប់ឃុំគ្រប់ស្រុកត្រូវវល់សម្រុកមកទីកន្លែងប្រាយប្រាប់សិទ្ធិឲ្យដឹងជាក់ស្ដែងខ្លែងពីព្រាមព្រឹទ្ធបណ្ឌិតនៃចាកូនសិទ្ធិពេញកំឡោះបុណ្យវត្តនៈបុត្រាសិទ្ធិបុត្រមានសម្បត្តិអស្ចារ្យគឺថាវល់កោតមិនខ្វះអីព
ពេលនឹងស្រាប់តែព្រាមព្រឹទ្ធបណ្ឌិតបានដើរជួបនាងកមុំខែជុលឆ្នាំគឺងូតទឹកលឹកនឹងស្ទឹងមួយយ៉ាងសមគេហៅថាមហាអ្នកទីជាថ្មីពេលជុលឆ្នាំម្ដងម្ដងកំឡោះកមុំទាំងកងទាំងកងមើលទៅច្រើនគ្នាពាក្យថាកងនឹងច្រើនក្រុមសុទ្ធតែកមុំពុំចរិយតែទួលពេលមួយប្រហែលជាជ្រៀលជ្រេរសាយន់មក3កូលនល្ងំភ្លៀងធំក៏ធ្លាក់មកថ្មីព្រាមព្រឹទ្ធទាំង8កលេចៃឃើញស្រីគ្រប់អាត្មាគេនាំឲ្យគ្នារត់ដើម្បីរកកលែងជំរកផ្លែកអីតែនាងកន្លោកពលៀងទាំងអស់ចេញមកងូតទឹកកាលណាហើយវិលត្រឡប់ស្រាប់តែមានភ្លៀងអរអ្នកអស់នាងសិទ្ធីធីតាគេនាំគ្នារត់តើឆ្លេឆ្លាគឺថាកុំអោយទៅទឹកអ្វីផ្លែកតែនាងកុំអុំមួយនឹងដើរនៅនឹងស្ងៀមមិនមាត់ណាព្រាមព្រឹទ្ធគាត់រពឹសគីមាត់គាត់ក៏បានសួរផ្លត់សម្ដីសួរថាណែនាងហេតុអីក៏មិនហោកន្លែងជ្រកភ្លៀងតើនាងអាងអីនាងនាតវិសាខាក្រន់តែហាប់ហាមាត់និទានស្ដីតើឲ្យខ្ញុំមិនមែនខ្លាចឃ្លៀងអីបើខ្ញុំដើរធ្វើដំណើរផ្ទាល់ដីលីវសនុកជាងខ្ញុំរត់ខ្ញុំខ្លាចតែអំពើអាក្រក់ឃ្លៀងច្រើនដំណក់ខ្ញុំមិនខ្លាចទេខ្លាចជាងគេអំពើអកុសលហើយបើសិនណាជាមានភ្លៀងរត់ទាំងអស់គ្នាគ្រោះជាលោកគ្រោះថ្នាក់មកដល់ការដែលរត់លឿនពេកវានាំជាបោកជាបល់នាំអកុសលគ្រោះថ្នាក់ដល់ប្រាណតែទឹកនៃភ្លៀងមិនអីទេកុំតែទៅទឹកការលោបលន់ណានាងចេះនិយាយផ្អែមទន់ព្រាមព្រឹទ្ធមិនដឹកទាំង8បានតែឃើញហើយគូសកត់ត្រាព្រាមអាចារ្យមិនរាវ័យមកនិយាយប្រាប់មហាសេដ្ឋីថាបពិតលោកម្ចាស់ដែលមានរាសីនាងដែលបញ្ញពិតកលយ៉ាងនៃយើងទាំង8ដើររកឃើញហើយមានទាំងទីកន្លែងរាជកហៈប្រធានគោក្រុងរាជគ្រឹះនៅ
រីនោះទន់ផ្លន់គ្មានពុលពឹសគេចេះកៃដឹងឲ្យយើងឆ្លងដល់ត្រើយដូច្នេះមហាសេដ្ឋីបានជ្រាបសេចក្តីហើយបងប្អូនអើយកាលចំនួនជនបុរាណពេលដែលមហាសេដ្ឋីឲ្យពួកអ្នកផ្លូវចៅមហាមុខអាមាត្យណាសត្វតែអ្នកមុខអ្នកការគេសង្វាតមិនមែនគិតលេខអីគ្រាន់តែស៊ើបសួរបានដឹងរឿងនេះនឹងគេចូលទៅស្ដីព្រនិញជាបណ្ឌិតក៏មិនមែនប្រកែកអ្វីព្រោះដឹងថាសិទ្ធិឈ្មោះមកាតែហៅថាយោបល់មិនត្រូវគ្នាឡើយក៏ប៉ុន្តែកូនអញដឹងខុសត្រូវហើយទៀតជាសិទ្ធិធីតាពងីវិសាខាដែលចិត្តជ្រះថ្លានឹងប្រភៈកវីបណ្ឌិតទាំងខាន់នឹងជ័យបានដឹងតាមពេលតាមវេលាចង់ឲ្យទាញពុកក្មេកឲ្យត្រូវគ្នាមានយោបល់ត្រង់ល្អដូច្នេះរឿងប្រកែកនាំឲ្យបាក់បែកមិនស្រួលទេនាងនេតាយមាសមេពេលនឹងមិនមែនសល់ក្រសិទ្ធិធីតាវិសាខាមិនមែនទៅរូបល្អចិត្តថ្លើមស្មោះសរអាចបំពាក់គុណធម៌ដល់ឪពុកក្មេកទៀតក៏បានមិនទាស់អ្វីបើអញ្ចឹងធនញជ័យបណ្ឌិតនិងនាងសក់ម្នាក់ទាំងពីរគូជាក់បានប្រកាសថាមិនប្រកបរອບជាអ្វីឲ្យបានច្បាស់គ្រាន់តែដាក់ផែនការយ៉ាងសង្វាតថាបើណាមួយទាំងដឹងរៀបការខែ3ឲ្យកូនស្រីធ្វើប្រដាប់មួយហៅថាលក្ខតាមហាប្រាសាទពេលនឹងដែលហើយរបស់យ៉ាងស្អាតគេហៅថាគ្រឿងប្រដាប់សម្រាប់ការដូចជាខោអាវយ៉ាងតពិសេសតកាលអានឹងធ្វើ3ខែទើបហើយស្រេចប្រកបមាសពេជ្រជាការចាំបាច់ឬកៃនឹងនាងវិសាខាខ្ញុំបាទបំប្រួចយ៉ាងខ្លីពេលនោះដាក់ថ្ងៃការបានសេចក្តីថាអភិស័យប្រក់ព្រំអ្នកតូចអ្នកធំពួកបរិវារខាងសិទ្ធិមហាមគីសិទ្ធិដង្ហែកូនប្រុសស្រួលស្រស់ឈ្មោះប៉ុនវតនៈអេយទ្រព្យសម្បត្តិលើសខ្វះគ្នាច្រើនដែរតែគេមានឋានៈបណ្ដាសក្កិជាសិទ្ធិទួលពេលនឹង
មានស្ដេចស្ដែងនៅក្នុងកន្លែងដែនសាវត្ថីហើយព្រះសេនតិកសលដែលដែនរាជគ្រឹះបុរីសម្ដេចអង្គចក្រីលីចងសំសិទ្ធិមកអង្គឲ្យមានសម្បត្តិបរិបូរឆ្លៃឆ្នោទាំងរឹកទីពីបញ្ជាអំពីព្រះរាជជាពេលនោះបើនាងវិសាខានិងបិតាចេញត្រង់ត្រង់ទៅធ្វើជាប្រសាទបើតាមសង្កេតឈ្មោះដែនសាកេតចិត្តផ្កលព្រះអង្គជាដីមួយដីឆ្លីតាមផ្លង់ក្នុងនោះខ្ញុំសុំជម្រាបយ៉ាងខ្លីសិទ្ធិត្រូវផ្លាស់ទីលំនៅផ្លាស់ប្រាសាទសង្វាតរៀបការកូនកមុំនៅដែនសាកេតដែលដីខ្ញុំគឺដីរបស់តនិញជ័យសិទ្ធិរៀបការនៅកន្លែងមិនមែនកោតដើមគឺចេញពីរាជជាគ្រឹះអាបុរីមកដល់នាក្រុងសាវត្ថីតនិញជ័យរៀបចំចាត់ចែងការណៃបសនាជាយើងនិយាយឲ្យត្រឹមត្រូវគឺការនោះអស្ចារ្យប្លែកណាស់វាមិនដែលមានសោះក្នុងប្រវត្តិសាស្ត្រមិនមែននៃការមកយប់មួយថ្ងៃគិតទៅ3ខែគត់និយាយពីដុតស្រស់ស្រូបភ្លើងចំអិនមហូបចំណីប៉ុន្តែយើងក៏អស្ចារ្យដែរសម័យថ្មីមានតកូលមហាសិទ្ធីលីចាយលុយសិតដុល្លារប៉ុន្តែចំនួនបុរាណហាក់ដូចប្របេះប្របេះនឹងចឹងដែរឥឡូវនោះមិនដែលលឺសូនណារៀបការ3ខែផ្លែកឯនាងនាតវិសាខាមានស្វាមីឈ្មោះពុនវត្តនៈវគ្គនឹងដង្កល់នាងរៀបការមានភៀវពលឺហើយអស្ចារ្យមិនចាយដុល្លារលេងសុទ្ធតែមាសសុទ្ធមិនដឹងជាអស់ប្រមាណលានកហាបណៈគេប្រើមាសមិនប្រើប្រាក់ដូចឥឡូវកាហាបណៈនោះគឺរាប់280គ្រាប់ស្រូវបើសិនជាខ្ញុំមិនច្រឡំអីអស់រាប់លានកាហាបណៈរៀបបីកាកូនធីតាសិទ្ធីឈ្មោះវិសាខាស្រុកប្រំប្រៃលីនៅក្នុងដែនសីមាមុនដំបូងដុតប្រេងដុតទៅអស់ដល់លីយូរលោះអស់ទៅរាប់រយពាន់ខ្ទះមិនដឹងយអស់ប្រមាណទេរឿងស្រូវ
រាប់20ជង្រុកអានឹងបោកទុកមិនបានគាត់ត្រាហើយបើមកហូបវិញមិនដឹងយអស់គោប្រមាណជ្រូកប្រមាណពីបុរាណកពីចែងថានិយាយពីចំណីខួខោស្លោជៀនឆាបានតែនំរាប់រយរាប់ហាគឺថារយមុខអាហារចំណីច្រើនហើយច្រើនណាស់មហូប60សាសក៏ថាបានណាដល់យូរទៅយកកណាត់ជាលក់ប្រេងដុតក្បែរជាក្រានរួចចំអិនមហូបចំណីពនាងវិសាខានឹងចេះទុកដាក់ចេះទទួលភៀវពលឺឥតមានអស់កម្លាំងមិនតិចអីរាល់ម៉ោងរាល់ពេលហើយរាល់ថ្ងៃគេហៅថាមានពេលសម្រាប់ខ្លះដែរក៏ប៉ុន្តែពេលទទួលភៀវពលឺថាកំពុងស្ពឺឬបាត់នំបងក្រៅស្រុកក្នុងស្រុកចេះទទួលសាសងខ្ញុំជំរាបសាស័ព្ទសេចក្តីវិសាខាប្រកបដោយនារីគំរូគ្មានគូប្រដូចក្នុងលោកីឯប៉ុនវតនៈកូនមហាសិទ្ធិមិនសូវជាអ្នកលបាញ់លបីគ្រាន់តែបុតសិទ្ធិដូចគ្នាដែរពនាងមិនមែនប្រកែករៀបការហើយយ៉ាងអណែកដល់ពេលដែលហើយស្រេចខែ3គេហៅថាលក្ខតាមហាប្រាសាទស្អាតសែនស្អាតនៅក្នុងដែនដីមិនងាយណាស្លៀកពាក់បានអ្វីក្រៅពីនាងស្រីពាក់មិនបានទេធ្វើឲ្យស្រេចឆាប់រស់រន់គាត់នៅតំងន់នឹង7រទេះគោទៅហើយបងប្អូនណាយក្រៅអំពីនាងវិសាខានាងលើកកិច្ចរួចយកមកស្លៀកពាក់ហើយចាប់ទៅផ្ទំសំពះផ្កាស្លាខននិញជ័យគួរឲ្យអស្ចារ្យកូនស្រីកូនប្រុសនាងធីតាគឺថាមកជួបជុំពេលថ្ងៃពេលសមោគេហៅថាជន់ឆាយមានរូបកាយតែងគ្រឿងប្រដាប់យ៉ាងល្អលក្ខតាមហាប្រសាទមានលឿងមានសប្រកបដោយកែវពីទូកែវមុខដាតែសោយទឹកមាសមកភៀសពេញកាយពេលដែលជន់ឆាយស្វាងសូរិយាភ្លេងចាប់ប្រគំដេញដំកាលណាវិសាខាស្ដាប់ពោពេលនឹងឧបុកសែថៃខុននិញជ័យបណ្ឌិតឲ្យពោកូនសពគេហៅទៅពោ10ប្រការរៀបចំប្រកាសឲ្យកូនកាលណាមិនឲ្យកូននៅក្នុងនគរនងអីពនាងវ
ិសាខាបើសិនជាជូនពរហើយគ្រប់10ត្រូវត្រឡប់នៅនឹងឪពុកក្មេកខាងប្រុសស្រីមិនអោយនៅនឹងមហាសិទ្ធិធនិញជ័យបានអោយពរបុត្រស្នេហាបើយនោះបតាមរៀបរាប់មានរហូតដល់10យ៉ាងខ្ញុំបាទសូបលាតតដាងសំខាន់ណាស់ពេលដល់ថ្ងៃរះសំពះផ្កាស្លាពុកក្មេកម្ដាយក្មេកក៏នៅចាំហើយនឹងកូនប្រុសបុណ្យវឌ្ឍនៈបុត្រាចាំស្ដាប់ពំពីបីតាមានថ្វីវហាណាស់ធនិញជ័យត្រូវជាពុកវិសាខាបកើតឆ្លៃអីឆាតមានពរ10យ៉ាងខ្ញុំសុំមិនអធិប្បាយទេលាតតដាងពរទី1គឺអវ័យថាត្រូវឲ្យរបស់ដែលបុគ្គលគួឲ្យចុះទី2គឺអវ័យកូនណាយកូនស្រីមិនត្រូវឲ្យរបស់ដែលបុគ្គលមិនត្រូវឲ្យមានពរ3ប្រការទីតាត្រូវឲ្យរបស់បុគ្គលដែលគួឲ្យនឹងមិនគួឲ្យផងមានគ្រឿងរបស់របរអ្វីងួនល្អងត្រូវឲ្យចុះមិនខុសអ្វីទី4ត្រូវដើរនឹងឲ្យសុខទី5ត្រូវអង្គុយជាសុខសួស្តីទី6កូនស្រីត្រូវឲ្យដេកក៏ឲ្យសុខដែរទី7កុំនាំភ្លើងក្នុងចូលចេញមកក្រៅវិញកូនណាយកូនឆ្អិនឆៅប្រកបដោយចិត្តជ្រះថ្លាមួយទៀតកុំនាំភ្លើងក្រៅចូលមកខាងក្នុងអានឹងវាផ្ទុយបច្ច្រាស់គ្នានាងវិសាខាមួយទៀតតើកាលណាឲ្យនាងចេះរសាភ្លើងភ្នក់ទាំង3ទីបញ្ចប់ថាកូនត្រូវចេះថែទេវតាដែលនៅក្នុងផ្ទះពរទាំង10នេះល្អណាស់ខ្ញុំសុំបកស្រាយតែ2-3ពាក្យថាកុំនាំភ្លើងក្នុងចេញទៅក្រៅនឹងកុំនាំពាក្យពីញាតិសន្តានរបស់ខ្លួនគឺខាងឪពុកម្ដាយហើយយកទៅអត្ថប្រាយនិយាយស្ដីបើលឺសូពាក្យអ្វីអ្វីដែលពុំគប់3កុំនាំហៅទៅដល់ឪពុកក្មេកម្ដាយក្មេកបានហើយកុំនាំរឿងរាវពីឪពុកក្មេកម្ដាយក្មេកចូលមកផ្ទះខ្លួនវិញទុកជាភ្នក់ភ្លើងវាមិនមែនចំណេញមួយទៀតត្រូវចេះថែភ្នក់ទាំង3ខាងម្ដាយឪពុករបស់ខ្លួនក្នុងភ្នក់ភ្លើង1ឪពុកក្មេកម្ដាយក្មេកទុកជា2រួចស្វាមីទុកជាភ្នក់ភ្លើងទាំង3ត្រូវស្រីចេះថែរសា
ើនារីអើយមិនឆ្លាតតែហ៊ានប្រមាថមុខជាភ្លើងអស់ទៅនឹងវិឆេះវើទៅជាឆាទៅជាប្រេះមិនបានដូចសេចក្តីប្រាថ្នាពោទាំង10យ៉ាងនេះពុកម្ដាយដែលនៅក្នុងផ្ទះទុកជាទេវតាពេលនឹងពនាងវិសាខាបានស្ដាប់ពោ10ប្រការហើយក៏គ្មានក្មៃលីធន់នឹងជ័យសិទ្ធិបណ្ឌិតបើមិត្តនាំគូផោះស្ដាបុណ្យវតនៈបុត្រាក៏នាំនាងធីតាសិទ្ធិមកគៀថាខ្ញុំមានទ្រព្យសម្បត្តិសិតតែមានតកូលឈ្មោះមកគៀមិនបាច់រុញរាមិនបាច់ចាំចែករបស់អ្វីមានតែប្រដាប់ស្លៀកប្រាក់ហើយនឹងខ្សែថៃមានរថប្រទេសសល័យដើម្បីដឹកនាំខ្ញុំកំដរវិលឲ្យមកមកគៀសិទ្ធិបាច់យកអីទៅពីស្រុកកំណើតខ្លួនទេពនាងវិសាខារីរាយក៏សុំវន្ទាមេដាបិតាចេញពីដែនសាគិតសណ្ដៅផ្ទះមកគៀសិទ្ធិមហារឿងនឹងជាហេតុតើអស្ចារ្យបងប្អូនត្រៀបត្រាធ្លាប់ដឹងសេចក្តីថ្លែងពីសេះកមុំសេះកំឡោះសុទ្ធតែ500ផ្លោះចោលខ្នងណាគូកមុំកំឡោះ500សុទ្ធតែរបស់អើតំណងចេញពីក្រោលបោលមិនជប់អ្វីហើយមនុស្សក៏អញ្ចឹងដែរប្រុស500ស្រី500មករជយពេញទឹកពេញដីមិនបាច់ឲ្យចាំចែកអ្វីមកដល់គ្រប់ដល់នាងស្រីសេះដំរីក៏500ដែរស្រាប់តែបាក់ពយសុយនេះបានសេចក្តីតកម្មវិធីមិនបាច់ចៃប្រាប់ហេតុតែនារីនឹងគេមានច្បាប់គួឲ្យអស្ចារ្យរបស់របរអស់ទាំងនោះស្រាប់តែចេញរត់តាមនាងវិសាខាចំណែកឯរឿងបៃតាមិនបាច់ចាំមាននណាក៏ទុកជាប់ឡើយរបស់របរអស់ទៅនឹងតាមដឹងដោយបុណ្យវាសនាវិសាខាពិតជាកំពូលនារីដែលមានរិទ្ធិកាន់ធរទស្សពិតនៅរិទ្ធិនារីស្រីត្រូវតែរបស់អស់ទាំងនោះចេញឲ្យតាមមិនបាច់ចាំខាត់ហាមស្ដាប់អីនាងបានចេញមកនៅខាងប្តីបានសេចក្តីទៅមកនៅខាងប៉ុនវត្តនៈបុត្រាយើងនឹងក៏មានទីបុរាណហូចលំអានតាំងពីជំនាន់ព្រះឧបុកក្មេកឈ្មោះមកគានឹង
ដឹងថាវិសាខានឹងឧបថៈព្រះជាញោមឧបធម្មកាលណាពាក្យថាញោមត្រូវប្រើប្រាស់ពីបុរាណជាធម្មតាបើនិយាយពីតួនាងវិសាខាគឺថាមិនមែនជាបងព្រះអ្វីកាលនងសម្ពុទ្ធបរមគ្រូទុកជាគំរូរស់កៃរន់នាងនេតគ្រប់គ្រាន់ពេលនឹងចេញឆ្ងាយអំពីធនញ្ជ័យសិទ្ធិហាក់ដូចជាឃ្លាតពីមហាវិហារចេតពនសកុនកុតដីដល់មកនៅខាងប្តីខ្លែងពីពុកក្មេកគឺមកគាសិទ្ធិលេងអត់មានត្រូវនឹងនាងឡើយខ្នាញ់ហើយរែងស្អប់នាងវិសាខានារីគ្រប់ដប់រាប់ទៅទៅគ្មានខ្វះឡើយបើប៉ុន្តែសាសនាវាមិនត្រូវគ្នាមកគាបានឃើញហើយនៅកន្ទឹមស្ងៀមកន្តើយមិនមែនតបឆ្លើយរាប់អានអ្វីឥឡូវអញ្ជ្រុលទៅរៀបការព្រោះយល់ថានារីរូបល្អហើយគេគូនអ្នកមានមិនមែនអ្នកក្រប៉ុន្តែឥឡូវនេះអញហើយវខកចិត្តអស់មានរោគរឿងទាស់ជាមួយស្រីពីព្រោះដឹងថាវានេះជាមនុស្សអាស្រូវមែននៃត្រូវនឹងយើងអ្វីយើងមុជទឹកលាងបាបយើងបួសស្រាតយើងមិនមែនបកែប្រកាន់អ្វីគ្មានប្រកាន់ស្លៀកកៃពាក់ជាគ្រឿងតណ្ហាដូច្នេះទៅយើងជាអ្នកស្អាតជាអ្នកសង្វាតលះបងខ្ពស់មានសម័យមួយនោះគេហៅថាអ្នកចលិតបួសក្រៅសាសនានិយាយឃ្លាឲ្យក្បិលខ្លែងពីចដិលអ្នកបួសពួកអាចែលបួសនឹងគេយល់ពិតមិនប្រហែលគេបួសនឹងគ្មានគ្រឿងអលង្ការមកគេសិទ្ធីលីចង់ឲ្យកូនប្រសាមកទៅទទួលដែលខាងបីតាដែលរាប់អានសាសនាអ្នកគេមិនប្រកាន់អ្វីគេមិនស្លៀកមិនពាក់គេមិនមែនគ្រឿងអលង្ការឧទលទៅសោះនេះហើយបានឥតខ្ចោះគេហៅតែអ្នកបួសស្រាតមិនប្រកាន់អីមុជទឹកលាងបាបឥឡូវពេលហ្នឹងមិនដុនដាបគិតអញ្ជើញវិសាខាស្រីប៉ុន្តែនាងធីតាសិទ្ធីបាត់ដោយសែតមិនមកអីនាងស្រីនឹកអៀនខ្មាស់ជាអស្ចារ្យយើងបួសត្រឹមត្រូវឥតមានអស្រូវកាន់សច្ចៈធម៌ឥឡូវពេលហ្នឹងអ្នកមួយគេមិនសូវល្អហើយពុកក្មេកគាត់រាប់អានស្និទ្ធស្នេហានាង
ហាក់ដូចជាប្រកាន់មិនតិចដែរមាសណែមិនបានអបអរជាមួយបីតាឲ្យពួកពលៀងទទួលប្រាប់ថាសិទ្ធិមហាដែលយកពុកក្មេកឫទ្ធិខੰងខ្លាំងកន្លងនាងនួនអងប្រកាន់ណាស់បើចង់គុំទុកវានៅផ្ទះក៏ប៉ុន្តែចាប់ความរោគរឿងអ្វីគេហៅថាយកទោសអូសដំណើរនេះនេះអញ្ចឹងទេតើវាខាងជឿពុទ្ធមិនរាប់អានខាងអញអីបើចឹងកុំអោយវានៅមនុស្សអាស្រូវសាសនាដតីនេះគំនិតពីមកគាសិទ្ធិចាំអោយតែមាតនឹងរឿងងៃអីពីព្រោះនាងស្រីគោរពបិពោ10ប្រការណាមួយដូចជានឹកឃើញតន្លងពិតប្រនិញជ័យបណ្ឌិតអោយពោ10យ៉ាងឥឡូវស្រាប់ទៅវាមកដល់ផ្ទះចងេងចងាងវាមិនទុកឯងជាទេវតាដូច្នេះវាល្មើនឹងពោអវាបើអញ្ចឹងក្តៅខ្លោចផ្សាមានពេលថ្ងៃណាគឺថាអញចាប់ความទោសរបស់នាងស្រីសេដ្ឋីមកគៀនឹកដៃខੰងរឹកនឹងឲ្យតែមានពេលណាមួយគាត់គិតដៃផងដេកព្រួយថាមានកូនប្រសាមួយបង្កប់បីវាមានមេះកាយរឹងស្អឹងទុកមិនងនៅខ្មោចអីបណ្ដិញឲ្យវាទៅលាំងលាំងហាក់ដូចជាបង្កប់បីចាំតែមានរឿងអីរាត្រីណាមួយកំចាត់ចេញឲ្យបានសាខាយចិត្តនឹងគេហៅទុពលឹងនៅមានស្ថិរភាពក្នុងខ្លួនខ្លែងពីមកគីបានគុំគួនមានពេលមួយនោះយប់ម៉ោង8គេហៅតសេះញីដែលមានកម្លាំងវាប៉ុណ្ណឹងវាស្រែកគេជ្រាវពេលរាត្រីពាក្យថាសេះអសដល្អប្រពៃវាកើតកូនខ្ចីសេះឈ្មោលមកវាជឺវាចាប់ចុកយ៉ាងខ្លាំងវាស្រែកគេជ្រាវខ្លាំងខ្លាំងនៅអេក្រូលសេះឯនាងវិសាខានឹកពេលណេះដោយចង់សង់គ្រោះសេះឲ្យពួកសេនាមកមើលអវមានរបៀបរៀបរយអត្រៀតយប់សូនដល់វាកើតកូនបានកាលណានាងយកភ្លើងមកពីក្នុងប្រាសាទថ្លាគឺថាបំភ្លឺមើលក្រោលសេះមកគេសិទ្ធិបានរាយការគេហៅថាធ្វើរបាយទៅដល់ខាញ់និញជ័យបណ្ឌិតរឿងនឹងវាជារឿងពិតកូនឯងខ្វះទាំងស្រុង
ពាក្យពំពីឧបកកើតថាកុំអោយនំភ្លើងពីក្នុងចេញមកខាងក្រៅអើបំផ្លុងកុំអោយនំឲ្យក្រៅចូលទៅក្នុងវិញឥឡូវនាងមិនស្ដាប់សោះវិសាខាកើតមកពីណាវិហានអុចភ្លើងចេញក្នុងប្រាសាទបើចឹងសុំអោយបាទសន្និបាតអោយធនិញជ័យបណ្ឌិតគិតអោយកូនស្រីយើងសាកទៅសួរប្រស្រាតើវាមិនគោរពបិតាវិដោយហេតុអីមកគៀសិទ្ធិលីបានប្រកាសថាហៅនាងនឹងមកសាកសួរនាងមិនគួរនាំភ្លើងពីក្នុងអុចចេះបំផ្លុងអុចមកក្រៅនឹងហេតុយ៉ាងណានាងឯងមិនចេះគោរពបិពអុចពីបីតាមិនក៏អ្នកឯងខុសមេត្រាបើចឹងមិនបាច់នៅក្នុងសីមាគឺថាវិលទៅកន្លែងឯងវិញសាខាខំទុកចិត្តនិយាយស្ដីហើយលោកឧបុកដល់ឧត្តមតាមការពិតបីដាខ្ញុំមិនច្រឡំពាក្យទីម៉ាត់គាត់បានឲ្យពោតថាកុំនាំភ្លើងក្នុងចេញក្រៅកុំនាំភ្លើងក្រៅចូលក្នុងរឿងនឹងមិនមែនភ្លើងពិតភ្លើងធម្មតាភ្លើងនេះឲ្យខ្ញុំថែរក្សាឧបមាទៅលើពាក្យពេចពីបីដាគឺថាកុំឲ្យទៅប្រាប់លោកឪពុកខ្លួនផ្ទាល់រឿងអ្វីក៏ដោយចុះដែលជារឿងពុំគប្បីកុំនាំមិនពាក្យនាំសម្ដីនេះជាភ្លើកកូនសុំជំរាបផ្ទាល់មិនមែនជាភ្លើងធម្មតាគេហៅថាមានល្បិចកលរឿងរោទៅកើតជាអកុសលនាំមកច្បុកច្បល់យើងកុំយកទៅប្រាប់មកខាងមកខាងអ្វីបើយើងយកដំណឹងដ៏អ៊ូអាប់ទៅប្រាប់មកខាងមកខាងនាំឲ្យជាងេងជាងាងទាស់តែងគ្នាអេងដូច្នេះមឹកគាដែលឪពុកក្មេកទីនេះបើចេះអធិប្បាយរឿងខ្លីឲ្យអញស្ដាប់បានក្រន់បើដែរតែអញដូចមិនសុខចិត្តអីចាំមើលទុកវាពី3ថ្ងៃបើមានរឿងអីបដិញចេញទៅហ្មងមីនុះល្អយរូបក៏ប៉ុន្តែវាចេះផ្គូបល្អសម្ដីដែរបើចាំទុកមើលកលាស់ខែកុំឲ្យវាសៅមកនាងនាតវិសាខាពេលលេងនឹងខំទុកចិត្តកន្លងមិនអោយឪពុកក្មេកកើតសៅមកនួនល្អងខំអត់ធ្មត់សាជាថ្មីឥឡូវខ្ញុំរូតទុំមុខមិនមែនទុកមងឯបងអង្គThank you.
គាត់សយុទ្ធសយងមិនចង់ឲ្យវានៅក្នុងបុរីព្រោះមាននេះឆ្លាតដល់ឆ្លាតយ៉ាប់ណាស់វាតែងតែគោរពព្រះរបស់វាប៉ុន្តែមើលឃើញរូបល្អណាស់ពុំងាហើយចិត្តរឹកពីក៏ល្អប្រពៃប៉ុន្តែអញវទាស់ធំនឹងវាមិនឆ្វាយបង្គំពួកអាចែលរបស់យើងអីដូច្នេះមកគីមហាសិទ្ធិនៅតែទាស់ចិត្តទាស់អធ្យាស្រ័យគង់តែមានថ្ងៃណាមួយចាប់ឆ្លាក់ឲ្យបានណាអធិស្រ័យទាស់គ្នាមកគីជាអ្នកចង់ប្រើអំពើហិង្សាខូខើទុកកូនប្រសាជាពីលអាស្រូវហើយមានអត់មានចែករបស់របរអ្វីមកដងជាពីរដងពេលនឹងឆ្លងជាលើកទី2លើកទី3មានថ្ងៃមួយនោះពួកអាចារ្យគេមកប្រុសទាំងស្រីលីគេធ្វើជប់លៀងជាធម្មតាគេចង់ឲ្យឃើញនាងដែលជាគេហៅថាពងាជាតិជានារីកំពូលរូបក៏ស្រួលសំឡេងក៏ស្រួលឮសូរតែល្បីមានបញ្ញាពួកគេអស់ហ្នឹងគេចង់ឃើញដែរឥឡូវនឹងមកគៀដែលជាបៃតាចង់ឲ្យពួកបរិវារគឺទៅអញ្ជើញទីតាមកជាលើកទី3គេក៏បានដាក់កម្រិតតឹងរឹងគេឲ្យនាងនឹងមកភ្លាមក្នុងនាមមិនឲ្យមកគោរពគេអ្វីក៏ប៉ុន្តែចង់ឃើញឲ្យបានច្បាស់នាងវិសាខាចិត្តមកចត់ណាស់ហៅទៅលុះសោតតាតាំងពីកុមារីមានចិត្តរំជើបរំជួលប្រែប្រួលខេខឹងអ្វីតែពេលនោះនាងនឹកឃើញថាបើសិនណាជាអញដាច់ណាសាគុណមិនដើរទៅដល់ប្រាសាទជ័យមុខជាឪពុកក្មេកមកគីសិទ្ធីលីចាប់ទោកអញមិនខានថាមនុស្សមិនចេះគោរពឪពុកឲ្យក្មេកបើអញ្ចឹងកុំឲ្យវិជ្រុលពេកនាងក៏សុំថ្វាយបង្គំប្រសាសនានឹកឃើញពីចម្ងាយដោយមโนសញ្ចេតនានាងដើរទៅជាធម្មតាគឺថាហាក់ដូចជាមិនប្រកាន់អ្វីនាងចាត់ចែងហាមហូបឲ្យស្រស់ស្រូបពួកអង្គទាំងនោះគឺមិនគ្នាដើរផ្លូវខុសនាងមិនមែនចាប់ទោសអូសដំណើរអីរៀបចំចាត់ចែងខាងឪពុកអត់បងអង្គទុកទេនាងស្រីក៏ប៉ុន្តែដល់ពេលហើយស្រេចពួកអាចែលបរិភោគសពអាហារចំណី
នាងស្រីក៏សុំពុកក្មេកគឺបីដាសូមឲ្យពុកពេលថ្ងៃក្រោយបើសិនជាខ្ញុំបាននិមន្តលោកសង្ខាងខ្ញុំពុកកំអាក់អន់សុំអញ្ជើញបីដាឲ្យវិលទៅប្រាសាទកូនម្ដងគោះបីបំណងយ៉ាងណាមកគេសិទ្ធិបានគិតថាអាយ៉ាកូនប្រសាគេអញ្ជើញឯងបើអញ្ចឹងវាជាប់ក្បាច់កូនស្រាច់អញមិនចង់ទៅជួបមុខអ្នកជាដលសមណៈគោដំគឺឧត្តមានសិលប៉ុន្តែឯងមិនត្រូវបំណងមិនចង់ឃើញសោះឥឡូវទាស់ទៅកូនប្រសាគេមកផងហើយវាមកដកពីរដងលើកបីដងវាក៏មកដែរចាត់ចែងសពទៅគ្រប់ឥឡូវស្រាប់តែវាអញ្ជើញឯងឲ្យទៅម្ដងទៀតលួនណាយខ្លួនជាងអៀតរកពេលគិតវេះពីកូនប្រសាមកគេសិទ្ធិចិត្តចំណងអត់មានចង់ជួបព្រះឯណាពីព្រោះព្រះនឹងមិនត្រូវការស្លៀកពាក់ដូចធម្មតាមានតែចិត្តជាងគេផងមានជាពោមានស្បង់ព្រឿងព្រឿងមានកណាត់លឿងធ្វើគ្រឿងស្លៀកពាក់តែអួតខ្លួនថាអត់មានគេឡែសជឿប្រត្រៃលាក់គិតទៅអត់មានលះបងអីជាអ្នកតែងខ្លួនខុសក្បួនឯចែលអញមិនចង់កវែលឲ្យជួបអ្វីមានពេលមួយនោះនាងស្រីលែងមានចិត្តជ្រះថ្លាយើងចាត់ចែងចំណៃរស់រន់ចង់ទៅនិមន្តអង្គព្រះសម្ពុទ្ធណាពីព្រោះនឹកនាជាទីបំផុតឃ្លាតឆ្ងាយមិនមែននឿយណាយនឹងប្រសាសនាលប់នៅក្នុងអារាមជាទីស្ងប់ស្ងាត់ជួបបរិស័ទតាំងពីកុមារឥឡូវតាំងពីថ្ងៃរៀបចំការមកនៅឲ្យខាងផោះស្ដាគឺថាមិនដែលធ្វើអ្វីខាងធ្វើបន់ធ្វើទៀតណាគេអ្នកមានតែគឺមិនកវែលអើយពួកគេអស់និស្សិតតែចែលអ្នកបោះស្រាក៏អញពឹងអីគេអួតខ្លួនគេថាមិនដុនដាបពីមុខទឹកស្ទឹងនឹងលៀងបាបធម្មជាតិដែលធ្វើអាក្រក់ក្នុងលោកីគ្មានទឹកគ្មានសាប៊ូធម្មតាឯណាដោះបានប្រានម្នាក់ម្នាក់កើតក្នុងភព3អំពើរអាក្រក់របស់ខ្លួនបើតាមអង្គព្រះជិនស្រីសម្លាប់លួចទ្រពអ្នកដតីនិយាយកុហកមុខសាសាច់គ្រឿងស្វឹងគ្រប់បែបយ៉ាងនេះជាអំពើអកុសល
មានលៀងឯណាជ្រះទោះនឹងវាតែងតែធ្លាក់ដល់គេហៅតែជាប់ជាបញ្ចវិរិយក៏ប៉ុន្តែគេធ្វើអក្រក់ហើយគេមុជទឹកលៀងបានតែនេះវាគ្មានជាប្រធានបទល្មមជឿពួកវានាងនាតាយពុំនេះដល់ពេលវេលាខ្ញុំសូមស្លេះសាជាថ្មីវិសាខាចង់និមន្តព្រះបងប្អូនក្មេងចាស់ខ្ញុំមិនទាន់ចប់ជំហៀងក្រោយរៀបបិយរອບបន្តពាកបន្តសម្ដីមិនទាន់លាឈប់ក៏ប៉ុន្តែសុំស្លេះយបៃនៅមានអត្តន័យបន្តសម្ដីទៅមុខទៀតណាផលិតកម្មសយន្តរាបន្តវិសាខាបញ្ចប់ទៅទៀតចាប់ថ្លែងពីនាងនាតខុសធៀបនឹងឪពុកក្មេកពំកប់បីតែនាងបានមានចិត្តទទួលចង់សម្រស់សម្រួលមហាសេដ្ឋីអើយខំអត់ទុកចិត្តនាងស្រីដើម្បីបំពេញភារកិច្ចបិតាចង់ញ៉ាំងអោយពុកក្មេកត្រង់ត្រេកវិលមកពើត្រឹមត្រូវព្រោះដឹងថាសិទ្ធិនឹងខូខៅចង់ជាសត្រូវកូនប្រសាប៉ុន្តែនាងនឹងដោមានភពនាងប៉ិនប្រសពណាស់វិសាខាអែបអបជាមួយបៃតាទោះបីបោះពាកមកយ៉ាងណាឥតមានត្រូវការចង់អាឃាតឡើយពេលនងពនាងវិសាខាមេតវិចាតយតបប្រាប់ពលៀកឲ្យបានយល់ស្របសុំអញ្ជើញពុកក្មេកឲ្យដល់ត្រើយដល់ពេលវេលាកាលដែលឪពុកជប់លៀងប្រគេនប្រគល់អ្នកសាសនាក
កូនវិសាកាស្រងពងាតែងអប់ស្ទប់ទៅជាមួយគ្នាតែលោពៀនពីអំពើមួយថ្មីឲ្យពលៀងទៅប្រាប់ប្រាយអធិប្បាយថាឲ្យអញ្ជើញឪពុកព្រោះនាតនាតបានចង់ទុកគេហៅថាចង់និមន្តអង្គប្រជិនស្រីសូមឧបុកក្មេកជើចមកដែរមាសស្នែមិនមែនប្រកាន់អ្វីចំណែកមកគាសិទ្ធីដល់មានរឿងថ្មីពីកូនប្រសាព្រោះគាត់មិនចង់គាត់មិនជឿចង់មិនទៀបមិនទឿមិនអោយយាយចិត្តឬសូសមណ្ណកោតដំបរមមកបបិតចង់យាកនិមន្តមកកាលណាមកប្រសាទតែលំនៅវិមានរបស់កូនប្រសាតែឡូវអញគិចដឹងគិចទៅណាតែឋានហើយចុះបង្កប់បីបីអញមិនចង់ទៅជួបបីភ័ក្រម្នាក់កៃនឹងដែលជាអ្នកគេប្រកាន់មានគ្រឿងសំខាន់សំខាន់ហើយថាគេលះបងអំពើអ្វីអ្វីដែលជាអកុសលពីព្រោះគេនៅមានល្បិចកលគេស្លៀកគេពាក់បើចឹងសាសនានឹងវាមិនជាក់តែឥឡូវកូនប្រសាស្រីព្រោះកាលអញបានជើញគេគេទៅដែរលោកដល់ថ្ងៃខែគួប្ណីនេះការជញ្ជឹងគិតរបស់សិទ្ធីលីមពីមហាមគាថ្លែងពីព្រានាងវិសាខាជាទីតាសិទ្ធីកំពូលពុទ្ធបរិស័ទស្រុកស្រួលទាំងឲ្យព្រះរាជជាទាំងស្ដេចទាំងសិទ្ធិមន្ត្រីអ្នកក្រនមាននានាណាស់ណាដែលគេស្គាល់ប្រភកវីតែងតែស្គាល់នាងវិសាខាព្រោះនាងមានអំពើធ្វើត្រឹមត្រូវជាទីបំផុតព្រោះនាងប្រះចាកការប្រកែប្រកាន់សំលៀមគំរាមសំឡុតពីព្រោះជាកុលធីតារបស់ឆ្នើមនៃប្រពន្ធអន់លុតលូនក្រាបទោះបីដណ្ដាបយ៉ាងណាអំពើនាងវិសាខាពិបាកណាស់ណាចាប់ទោសពីនាងតាំងពីក្លៀតឆ្ងាយមិនដែលផ្ទាល់កាយជួបបរិស័ទណាដេកសេច
ឹងយល់យប់ស្ងាត់ដល់ពេលថ្ងៃមួយវិសាខាស្រីឲ្យពួកពលៀងពលំកម្មកនៅកំដោនឹងនាងស្រីជូនតាមរទេសសិលីវិស័យទៅនិមន្តអង្គប្រសាសនានាងតែងធ្វើតាមលំអានតាមបុរាណមិនធ្វើដំណើរនាងអញ្ជើញទៅនិមន្តអង្គដ៏ប្រសើរសម្ពុទ្ធបរមគ្រូសាស្តាចារ្យព្រះអង្គប្រមើលមើលនិស័យបរិបូរដោយពុទ្ធកិច្ច5ប្រការពេលនឹងនាងមកនិមន្តប្រសាសនាដូចខ្ញុំបានថាមានកិច្ច5របស់ប្រជញ្ញស្រីបព្វពនហេបនបាតញ្ចៈសាយនហេធម្មទេសនាបតោសេវិខអវត្តាំងមាន3ប្រការអត្រដ្ឋេទេវបញ្ហានឹងអង្គព្រះបរមីបច្ចុសេវកទេកាលេផពាផពេវិលោកណាំងនេះព្រះបានសម្រាំងអត់មានប្រកែកប៉ុណ្ណឹងអ្វីពុទ្ធកិច្ចទាំង5នឹងឲ្យតអ្នកណាមានឧបនិស័យពេលថ្ងៃត្រង់ព្រះអង្គចេញបិណ្ឌបាតថ្ងៃរសៀលទេសនាប្រោះប្រោះសត្វទាំងអស់លើពិភពលោកឲ្យបានស្គាល់យល់យោគលុបបំបត្តិនៅអំពើអកុសលទាំងឡាយពេលប្រលប់ពទានវត្តល្អល្អដល់ភិក្ខុនៃចិត្តឆ្ងាយដល់ពុទ្ធបរិស័ទផងទាំងឡាយដល់ពេលពកណ្ដាលត្រៀតរាត្រីព្រះអង្គដោះបញ្ហាទេពតាបកាណាដែលមកសាកសួរដល់ពេលស្រាច់ស្រាងរៀបអរុណរះព្រះអង្គឲ្យគូប្រមើលមើលឧបនិស័យសัตว์ណាដែលមានដងគួរនិយាយគ្នាបានពាក្យបរាំងហៅថាដងហើយពាក្យខ្មែរថាមានណយទានឬវាសនាជាបច្ច័យអាចប្រោះឲ្យបានរួចរស់សាជាថ្មីណែដល់ព្រះនាងវិសាខាស្រីលីឡើងទៅដល់និមន្តប្រសាសនាពេលព្រឹកអើពលឹមព្រះទ្រង់ញញឹមឃើញពុទ្ធបរិស័ទព្រះអង្គសាកសួរដោយប្រុងប្រយ័ត្នហើយនាងសិទ្ធីធីតាដែលឃើញមកសោះតើមានទោះខុសយ៉ាងណានាងនាតវិសាខាទូលព្រះពុទ្ធដីកាសម្បន័យពីព្រោះខាងពុកក្មេកទ្រពច្រើនពេកគេមិនចេះធ្វើទានទ្រពសម្បត្តិតាឲ្យលោកមាន
ប្រឹតអំពើពុំគប្បីហើយគេទលៀងក្នុងស្ទឹកស្ទឹងវាថាឲ្យបាបនឹងជ្រះទៅជាដីទៅជាទឹកសាជាថ្មីកុំបីបៀតបៀនដល់កាយឡើយខុសកុយផ្ទុយអំពីព្រះភ័ក្រកវ័នដែលព្រះអង្គរស់រន់សម្ដែងធម៌អាដាក់ចេញនៅគោលការណ៍មានកម្មបត10យ៉ាងជាដើមអាចសម្ដេចព្រះជិនស្រីរួចសម្ដែងពីព្រះអវាទតាមក្បួនតាមកណាតនិយាយអំពីសច្ចធម៌4ប្រការបត្រៃលក្ខនឹងខណ្ឌ5ជាប្រចាំឲ្យបរិស័ទរួចគោរពប្រណិប័តហើយក៏ដឹងហើយលះចេញនៅអំពើរុស្យាព្រោះព្រះអង្គមិនភ្លេចជាអចិន្ត្រៃយ៍អំពើប្រចាំថ្ងៃសម្ដែងធរអាឥឡូវបបិទ្ធអង្គប្រសាសនាវិសាខានាងខ្ញុំសុំនិមន្តព្រះអង្គយាងទៅមានប្រសាទតាមខ្នាតដោយសារនាងខ្ញុំរលឹកណាលោកបានជារូតមកទាំងព្រឹករួចនិមន្តត្រង់ត្រង់សម្ដេចព្រះជិនស្រីលែងទទួលនិមន្តមិនមែនព្រះអង្គទាំងព្រឹកមិនបាច់ចាំថ្ងៃត្រង់ចិត្តចង់វិលចេញទៅផែនដីទៅនគរសាសនាចែកចាំមើលគេកវែលយ៉ាងមិនខ្លះមិនចេះប្រកែប្រកាន់ទេរឿងព្រះណានាស្អប់ស្រឡាញ់ក៏ព្រះអង្គមិនមែនរិះគន់អ្វីវិសាខាមហាពុទ្ធបរិស័ទគោរពប្រតិបត្តិរៀងរាល់ថ្ងៃដោយសារពេលព្រឹកអលឹកអាល័យលីចាត់ទៅចែងភោជនាហាបើពាក្យទៅព្រះពុទ្ធប្រកាសថាធ្វើផត់ប្រគេនប្រសង់ប្រកបដោយសាវកច្រើនអង្គនិមន្តត្រង់ត្រង់ដល់សយណាវិមានប្រាសាទស្អាតប្រសើរធ្វើដំណើររៀបអាពេលនឹងមកគាដែលជាបីដាមិនចង់ឲ្យឃើញរកត្រាប្រសង់ទាំងអស់កើយនឹងអីព្រោះគេទើសគេទាស់ចិត្តគេមិនស្រឡាញ់ឬមិនអាណិតគេហៅធ្វើគ្មានបុណ្យគ្មាននិស័យពីព្រោះអ្នកបួសនឹងសិតតែមានគ្រឿងអលង្ការស្លៀកពាក់មិនមែនជាក់លាក់ដូចពួកគេអ្វីបើណាឯងហ៊ានបួសថាលះទៅបង់គ្រឿងលោកីកំបាច់ស្លៀកពាក់អីអានឹងទៅបានប្រសើរបើនៅអៀននៅខ្មាស់នៅពាក់នៅស្លៀកមុខជាងាកទៅចេញពីផ្លូវល្អអូឃើញឯសាច់ខ្មៅសាច់សឃើញអីវ៉ាន់ប្រដាប់ប្រដាលះឲ្យអស់លេងស្រាតស្ដោកទើបពិភពលោកមើលបានការមិន
បាច់ចាយលុយកាក់ប្រាក់ដុល្លារគឺថាយើងលះឲ្យអស់សេចក្តីមកគៀសិទ្ធិថារឿងយើងវាសុបាយគេហៅទៅរីករាយមិនងាយណាស់ណាធ្វើដូចពួកយើងបានឥឡូវអ្នកគ្រឿងជាដល់ស្លៀកពាក់គ្រប់ប្រាណគេបានមកផ្ទះកូនប្រសាស្រីមកដល់វិមានប្រាសាទគេមិនស្អាតដូចយើងអញ្ចឹងអីមកគេឲ្យសេដ្ឋីលីថាឲ្យពួកលោកសង្ឃដែលមកពីឆ្ងាយមកពីវត្តជេតតពុនដាក់វាំងនូន7ជាន់ទៅកុំឲ្យអញឃើញយល់អញទៅត្រឹមតែមាត់ចដើប្រាសាទទេកុំឲ្យទៅដល់ហើយគេធ្វើអត់បិចកអ្វីៗគេឆាន់គេអីក៏ដោយចុះអត់មានត្រូវការនឹងប្រសាស្ដាបន្តិចអ្វីមកគេមហាសិទ្ធិឲ្យពួកខ្ញុំស្រីបាំងវាំងនូន7ជាន់ពួកខាងសង្ឃរបស់ព្រះយើងអត់ច្បាំងក៏ត្រឹកណាធ្វើអីក៏ធ្វើអីទៅពីព្រោះលោកមិនមែនជាសត្រូវឲ្យតែគេនិមន្តទៅទីណាព្រោះកន្លែងនឹងជាមហាពុទ្ធបរិស័ទប្រតិបត្តិផ្លូវសាសនាមានឈ្មោះនាមធម្មហាឧបាសិកាបានលុះសោតាតាំងពីកុមារីពាក្យថាសោតាឬសោតៈជាខ្សែបន្លាយស្រាប់បង្ហូរទៅនៅពៀនដែលជាឋានលែងមានកើតមានចាស់មានឈឺមានស្លាប់នឹងឋាននឹងលែងមានជាឋានអមតៈមិនចេះស្លាប់អីនៅពៀនប្រែថាចប់ការងារក្នុងលោកឥតមានទុក្ខឥតមានសោកឥតមានភ័យពេលនឹងប្រជិនស្រីណានាធ្វើអីក៏ធ្វើទៅចោលទោះបីគេរិះគន់យ៉ាងណាប្រសាសនាត្រូវតែយាងប្របាទទីហើយមិនមែនសំដែងរឹតឲ្យខុសរឿងពិតនានាប្រអងឲ្យទៅជាធម្មតាសាវកស្ដាំឆ្វេងក៏និមន្តទៅសុទ្ធតែអ្នកមិនមែនធុនអន់មានព្រះអនន្តរាហុលបុត្រាជួបនាងវិសាខាព្រះបានលន់ប្រអោសថាម៉េចបីដាខាងនាងស្រីគេយកក៏យល់ដែរឬទើបព្រះដឹងក៏ប៉ុន្តែរឿងហ្នឹងសាក់សູ້ជាការសំគូមិនមែនទៅព្រះមិនដឹងអីអីដឹងថាគេស្អប់គេខ្នាញ់ក៏ប៉ុន្តែអង្គអញទៅថាគាត់មិនមែនធ្វើឲ្យនរណាមួយលត់ហត់ពូជពីផែនដីចង់ឲ្យទៅគេយល់ធោមានទាំង3ប្រការទានសិលភាវនាធោទាំង3ឲ្យគេយល់ទៅតាមឧបនិស័យយមត្រៃមិនមែនរិះគន់ណាក៏ប៉ុន្តែសាក់សួររឿងមកគេថាម៉េចលោកឪពុកយល់គ្រប់គ្រាន់
ាតិស្មានិមន្តហើយមិនឃើញឪពុកក្មេកចូលមករួមដៃរឿងនឹងតើយ៉ាងម៉េចដែរនាងមាសស្នេហ៍បានទូលប្រសងអង្គអរហន្តថ្លៃថាឪពុកខ្ញុំឪពុកក្មេកគាត់មិនមែនធ្វើទៀនទេគាត់នៅដេកទទួលទៀនតែអាហារចាស់ទេមិនព្រមទទួលអាហារថ្មីទទួលពេលហ្នឹងមកគៀមកចិត្តឯគាត់ក៏ឮថានាងប្រកាសទូលព្រះប្រាប់ទេពតាថាអាហារចាស់ហ្នឹងច្បាស់ជាអ្វីអាហារចាស់ហ្នឹងកំរក់វិហានឌីលឯងថាស៊ីល្មក់អាហារចាស់ហ្នឹងគឺគ្មានអ្វីពាក្យនេះពាក្យមិនសមរម្យសោះចំណែកមកគីមហាសិទ្ធិអុយគាត់ក៏ធ្វើដំណើរជ្រាបចុះដល់ដីកូនប្រសាស្រីក៏បានយល់ការអុយគេអញ្ជើញគាត់មកវិញមិនទុកមនិញទេលោកឪពុកកូនមកនេះគ្មានបង្កទោសទុកមកនេះមិនមែនសត្រូវនឹងបីដាកូនកាត់ដីចិត្តមកពីនាយធ្លាក់ដល់អាយគ្រប់ឪពុកម្ដាយដូចប្រាថ្នាមិនមែនឲ្យកូនចង់សេវាមិនត្រូវការអំពើញុះញង់អ្វីឪពុកបង្កើតឲ្យពកូនសាទរទទួលគ្រប់ដប់ឥឡូវពេលនេះសុំទោសប៉ិនប្រសពបបពិតលោកឪពុកក្មេកមកគាសិទ្ធិកាលពីមុនពុកអញ្ជើញកូនទៅអញ្ចឹងដែរលើកទី1លើកទី2លើកទី3កូនមិនមែនប្រកាន់អ្វីមិនរើសអើងអីកូនស្រីបានទំនុកបំរុងធ្វើពតផតតាហាឥឡូវនៅតែមកព្រឹករហូតថ្ងៃត្រង់កុំឲ្យកូនស្រីនៅតែឯកអង្គសូមជើញញាតក្តាតនិងបបីតាពីព្រោះឪពុកតកូលសិទ្ធិកូនក៏តកូលសិទ្ធិដែរក៏ប៉ុន្តែវាគ្រាន់តែខុសឃ្វៀងពីរឿងសាសនាការជំនឿសុខវិជ្ជាធម្មតាប៉ុន្តែប៉ាកុំប្រកាន់កូនស្រីកុំបាំងវាំងនូនក៏បាំងចុះក៏ប៉ុន្តែពេលនោះទទួលផត់សូមឲ្យព្រះអង្គលោកឪពុកឃើញអនាគតអញ្ជើញមិនបាច់ថ្វាយមកគុំអ្វីគ្រាន់តែបើកវាំងនូនចេញបានទៅហើយឪពុកនៅឆ្ងាយក៏នៅទៅចុះកូនស្រីមិនប្រកាន់ទេលោកប្រុសធ្វើម៉េចការវខុសចិត្តក្រិតវិន័យតែកូនសូមឲ្យទទួលផត់តាឲ្យបបីតាគិតសាជាថ្មីកុំអាលអញ្ជើញវិលទៅអីមកគាមហាសិទ្ធីលីគាត់ខូខៅខឹងអស្ចារក៏ប៉ុន្តែមិនដឹងហេតុអីមានអ្វីមកទុកអង្គប្រចាំភពប្រភកវី
ហាក់ដូចជាមានចិត្តអវ័យតិចមកធានាដល់មគ្គាឯសៃថៃមហាបើចឹងអញមុននឹងចេញទៅផ្ទះរូតរះស៊ូវាលោមកដាអញចង់ដឹងផ្ទាល់មាត់ពីកូនវសាមិចក៏វាហ៊ានថាអាចាស់អញឯនឹងវាមិនចឹងអីពិតមែនទៅជឿអ្នកបួសជាស្រាតគឺអាចារ្យមនុស្សគេនៅទ្របគេក្រែលគេមិនដែលស៊ីលមក់គេអីបើចឹងអញសួរផ្ទាល់ឲ្យមាត់នាងនារីរតវិសាខាស្រីមិនទាន់បានស្ដាប់ធបល័យសួរកូនប្រសាស្រីថាហេតុអីក៏ដៀលអញទៅស៊ីអាចារ្យនាងវិសាខាតបទៅលោកឪពុករឿងនេះបើខឹងមិនទុកសួរនឹងល្អហើយកូនសុំតបឆ្លើយពាក្យនេះជាពាក្យប្រស្នាអាហាចាស់នោះមិនមែនលោកមុខឪពុកទេពាក្យភាសាភាសាប្រពុតយើងខ្ញុំពាក្យថាចាស់នឹងគឺយ៉ាងណាខ្ញុំប្រាប់តាមត្រង់ដល់ព្រះសាស្តាថាព្រះអង្គសោយតាចាស់ទ្រពធនដែលមានទាំងប៉ុន្មានពីបុរាណនៅលើប្រាសាទនៅក្នុងនៅក្រៅទោះទ្រពស្អាតមិនស្អាតពាក្យថាទ្រពពីដើមនឹងមិនសូវខ្វះមិនមែនស៊ីអាហារថ្មីគឺសេដ្ឋីនៅទទួលទានអាហារចាស់បានសេចក្តីពិតប្រាកដណាស់គឺទ្រពចាស់ដែលលោកនៅសល់លោកមិនទាន់ទាទទួលទានអាហារថ្មីបានសេចក្តីមិនទាន់ប្រើប្រាស់របស់ទៅទើបនឹងរកបានទេណាសេដ្ឋីយល់បានរិះរេតយីមីនេះឆ្លាតណាស់វ៉ៃឯងស្មានតែឌីលឯងតែស៊ីអាចស៊ីខ្ទុះឈាមពាក្យថាអាហារចាស់ក្នុងនាមអញនឹកខឹងប្រពន្ធអីឥឡូវវាចេះបំព្រួញភ្លើងកំហឹងឲ្យអញខឹងប្រពន្ធណាណីរួញតូចនៅប៉ិនមេដៃបើចឹងខ្លួនអញគិតសំចៃចាំមើលវាអត្តបាយទៀតយ៉ាងណាអញពីអង្គព្រះមនីដែលបរិបោដោយបុណ្យបារមីថ្លៃសម្ភីដែលព្រះអង្គកសាងមកយូរយា4អសង្ខៃកំរៃ100000កាប់ចាប់ត្រាស់ដឹងនៅធរអាអំបោពូជពងកំពូលនារីទេវីឈ្មោះវិសាខានាងក៏បានកសាងច្រើនជាតិចិត្តជ្រះថ្លាចំពេលនេះជាអ្នកឧបធម្មអង្គប្រសម្មាទីដាដូចជាផ្ដុំនិស័យបុណ្យនេះជាគំនួចកិត្តិគួចបញ្ជូនដល់ជាមនុញ្ញផលហាក់ដូចជាខាបន្ទងហៅសិទ្ធិឲ្យខិតមកសុចរិតបន្តិចម្ដងបន្តិចម្ដងមានកូនប្រុសតែមួយមិនមែនប្អូនបងប៉ុនវត្តនៈគេមិនសូវយល់អត្តន័យតែមនុស្សមិនសូវប្រកាន់ណីដែរព្រោះទោះតែអញជាឪពុកក្មេកហើយកូននឹងរកទៅល្អខ្លាំងពេករៀបទៀបរុំទុំចេះធ្វើនំធ្វើចំណីបាញ់ចៅបាញ់ដុក
បុកសង្ខ្យាខួខជៀនឆាអត់មានតាក់ដៃឥឡូវប្រគិនប្រះគេមួយថ្ងៃទៅជាឯងកលៃចង់វិលទៅវិញចាំសួរដេញដល់វាបន្តិចទៀតមើលនៅស្ងៀមក៏អត់អំពើបាញ់មិញនឹងវាឆ្លើយគួសមណាស់គេថាទ្រព្យសម្បត្តិដែលមានពីបុរាណនឹងហើយជាអាហារចាស់ដោះនឹងគួញអត់ដែរអៀនខ្មាពាក្យដែលហាចាស់វាចឹងសោះទេសាខានិយាយសាសងនឹងឪពុកក្មេកມັນគេយូរពេលវេលាឯពេកហាក់ដូចជានិស័យជាតែខិតចិត្តគ្នាមុនដំបូងមហាប្រកັນគេហៅថាអស្មិមានអ្នកមកគេសិទ្ធិនឹងយកឈ្នះអត់មានជឿសោះទេសាសនាប្រភកវាມັນដឹងដែលជន់ឲ្យឃើញសមោលគេហៅថាបដិសេធទាត់ចោលអត់មានគំនិតមកល្អជាស្រាប់តែពេលហ្នឹងមិនដឹងជាហេតុអីណាចង់ស្ដាប់កូនប្រសាស្រីស្ដីមកឃ្លាពីឃ្លាឥឡូវនាងពងាគ្រោះគីជាអញ្ជើញបីតាឲ្យមកស្រស់ទៅស្រូបអាហារមហូបដែលលោកឆាន់ហើយសិទ្ធិមកគៀមិនកន្តើយនឹកឆ្ងល់ខ្លួនឯងអស់ចាអញពិព្រឹកមិញគិតមកពិតប្រកបណាស់ថាមិនចង់ឃើញមុខគ្រូកូនប្រសាបើមកនឹងឲ្យគេបាំងវាំងនូនមិនឲ្យអាណាបើកឲ្យវាកក្រើកទោះបីសូមសង្ខាគឺថាត្រូវតែអញវិលមកកន្លែងវិញតើលោហេតុអីរឿងអីចាប់ទៅគុណភាសាស្រីនឹងវខាត់បាននឹកឲ្យឆ្ងល់ពន់ប្រមាណនៀកនៀតវិសាខាចេះតែនិយាយលួងលោមដោយសន្តវិធីនាងនិយាយវែកញែកពីពរ10ប្រការដែលឪពុកបានឲ្យមកកាលណានិយាយអំពីថែភ្នក់ភ្លើងទាំង3ទេវតាក្នុងផ្ទះគឺលោកឪពុកនេះឯងនេះជាទេវតាមួយយ៉ាងឆ្នើមទេវតាដើមអ្នកលបាញ់លបីនាងអត្ថបាយថាមិនមែនចេះរបស់ឯងដឹងឯងអីកូនស្រីចេះពីគ្រូអាចារ្យគឺព្រះសមណគោតមនឹងឯងនាងនិយាយពីសង្កហធ5យ៉ាងនិយាយពីវត្ត3ហើយព្រះលោកទ្រង់លាតត្តាងលោកមិនមែនប្រកែប្រកាន់សិទ្ធិមហាThank you.
និយាយអំពីអូវាទទាំង3សពបបាបសអកករណង្កុសលសុបសម្បទាសច្ចតប្រយោតបណង្អេតង្ពុទ្ធានុសាសនាយើងម្នាក់ម្នាក់ត្រូវកុំប្រព្រឹត្តអំពើបាបគ្រប់ប្រការគឺថាញ៉ាំងអំពើល្អឲ្យដល់រាល់ថ្ងៃត្រូវដោះខាត់សម្អាតចិត្តឲ្យបានពោរពងចិត្តឲ្យត្រង់កុំវាចវេអ្នកធរអារិស្ងរេមានប៉ុណ្ណឹងជាមិត្រីមកគៀសិទ្ធិស្ដាប់យូរយូរទៅជក់ចិត្តអាណិតដល់កូនប្រសាស្រីអើយក្នុងកម្ពីលោកនិទានស្ដីហាក់ដូចជាមាននិស័យអស្ចារ្យគិតគិតទៅឯពួកប៉អាញ់និងពួកអាស្រូវវាមិនដែលមនុស្សឯណាគេលះបង់ទាល់តែស្រាតអស់មានគេខ្មាស់បង្ហាញអ្នកខ្លះយាយនឹងតាធ្វើឲ្យចឹងគួរឲ្យរឹសជាគឺថាមិនដែលមុជទឹកលៀងអំពើអាក្រក់ចេញបានទោះដោះសប៊ូប្រមាណ100ពាន់តោនបើមិនជ្រកកោននឹងអំពើល្អទេមានទឹកឯណាទៅលៀងជ្រះ3 4 10ទៅលេក៏មិនដែលលៀងជ្រះអំពើអាក្រក់អីអំពើធ្វើនេះសិតទៅផ្ទុយទាំងអស់ពីសច្ចៈធម៌គិតទៅពុទ្ធជាអំពើល្អនឹកទៅសរសើរកូនប្រសាស្រីមកគេដល់យល់ទៅយល់ត្រង់សែនត្រង់តាមផ្លង់តាមផ្លូវអង្គព្រះបរមីតនឹងហើយបានគេមានពាក្យបល័យគេហៅថាមកគីមេដានាងត្រូវមានឈ្មោះមួយទៀតត្រូវជាម្ដាយរបស់មកគីទួនាកនាតពងីដែលជាកំពូលនារីវិសាខាអ្នកមកគាមហាសិទ្ធិដែលជាអ្នកលបាញ់លបីខាងទិដ្ឋិមានអ្នករឹងអស្ចារជាមនុស្សកាន់ធរអ៊ីស្យាគឺថាមិនមែនចំណុះណាវ័យឥឡូវលែងអាស្រូវនឹងប្រពុតទេយកបីយល់ជាទីបំផុតឡើងមកគីមហាសិទ្ធិដោយនាងវិសាខាកែវកល្យាណអយលះអំពើអក្រក់បានចូលមកជំនឿជឿសុខលើបុណ្យបរមីលើធរដ៏ប្រពៃនៃសម្ដេចអង្គព្រះសម្មាតែចិត្តលោកជ្រះថ្លាព្រាមក៏សាងវត្តមួយនៅក្បែរសិទ្ធិឈ្មោះពពារាមវត្តនោះទន្ទឹមគេហៅថាល្អបហៈបហែលចេតពុននៅសាលាពពារាមជាវត្តតូចមួយមានកត្ត
្តិយសខ្ពង់ខ្ពស់កសាងថ្មីនាងស្រីវិសាខាជាអ្នកឧបត្ថម្ភពុទ្ធសាសនាពេលណារាប់ពាន់អង្គចិត្តនាងត្រង់មិនមែនបកែកអ្វីជានារីឆ្លៀវឆ្លាតហើយមានកម្លាំងឥតច្បូកច្បល់កើតមកមកជាតិមិនដែលកោះខ្យល់គេហៅថាកម្លាំងនាងនឹង5ដំរីដោយប្រគិនទឹកដោះដែលមានរសជាតិផ្អែមនឹង5បែបនិយាយដោយសង្ខេបធ្វើដោយជ្រះថ្លាវិសាខាស្រីឥឡូវកសាងមានកុដិមានវិហារមានសាលាថ្វាយដល់អង្គប្រសាសនាហើយហៅមកគីដែលឪពុកក្មេកយកយល់ជាថ្មីបានជឿសុខលែងកំរើកទៅឯណាកាន់សច្ចធម៌អានឹងព្រះជិនស្រីរាប់អានលើសដើមនាងវិសាខាលេខមានអវ័យគ្មានរបាំងខៀខាំងអីព្រោះពួកសិទ្ធិមកគីឪពុកក្មេកបានមានចិត្តស្រស់ស្រួលទទួលគោរពសាសនាប្រពុតណែអើយចិត្តនាងមិនមែនប្រើហង្សាទេតែមោះមុតចេះអត់ធ្មត់គ្រប់ប្រការមិនមែនប្រកាន់លោភៈទោសៈនិងមោហៈទាំងបីវគ្គនាងទាត់ចោលហើយយកអំពើណាដែលឲ្យអង្គបីតាគឺថាស្ដាប់បានជាធរតិចដូច្នេះវាបានអត្តន័យតកូលសិទ្ធិនឹងបានជឿសុបលើអង្គព្រះចោមភពអនាវរណញ្ញានដែលព្រះអង្គនិទានធរអាមកគេចាប់ចុះដឹងថាត្រូវឥតខុសព្រះសម្មាថ្វាយកាយថ្វាយចិត្តថ្វាយវិជ្ជាឥតមានពេលណាងាកទៅវិញឡើយនេះហើយហៅថានារីដ៏ល្បីបានប្រុសសេដ្ឋីដ៏រឹងរបាំងចេះគៀងគរប្រមូលអ្នកអស់នឹងឲ្យយល់ឲ្យដឹងពីរឿងធរអាឥឡូវនិយាយពីពុនវតនៈអ្នកមានបណ្ដាសក្តិជាស្កុលបុត្រសិទ្ធិមហាត្រូវជាឲ្យផុសស្ដាគឺថាភពប្រសពចាប់ដៃពាក្យថាសោតតានឹងយ៉ាងម៉េចកិច្ចនឹងខ្ញុំបាទនិយាយសាសាប់នាងវិសាខាមានច្បាប់លះកៃបងបានធោបីគឺសកាយៈទិដ្ឋិមិនប្រកាន់កាយចុះទី2គឺធោអវ័យលះបងវិចិកិឆាការសង្ស័យចុះធោឲ្យទី3ហៅថាសីលវត្តបរមាសៈជាដើមអាចណែ
នាគនាតបានលះធប់បីបានសេចក្តីធនៈសោតាគឺមិនមែនប្រកាន់កាយមិនមែនតម្លើងរឹកពីអកប្បកិរិយាអូដល់ខ្ពស់ហួសណាណៃកាយនាងប្រព្រឹត្តស្មើដរាបលះបង់អំពើបាបហើយនាងលះបង់ការសង្ស័យជឿច្បាស់លើរតនត្រៃជឿកម្មជឿផលដែលខ្លួនប្រព្រឹត្តធ្វើជាអចិន្ត្រៃយ៍អត់មានកល័យវាត្រូវទទួលផលអញ្ចឹងវិញធ្វើអាក្រក់ឬធ្វើល្អកម្មខ្មៅកម្មសនឹងជាអំពើជាការងារដែលខ្លួនធ្វើព្រះថាមកនឹងអត់សង្ស័យនាងជឿឲ្យសុបចំពោះបរតនត្រៃសីលវត្តបរមមាស័កនឹងគឺអ្វីមិនមែនស្ទាបអង្អែលប្រកាន់ហួសប្រមាណអត់មានជឿអ្វីដែលក្រៅពុទ្ធសាសនាហាក់ដូចជាអរណតាគ្រូមជាដើមអាចហើយក៏មិនមែនបង្អាប់ណានាដែរនាងមានខ្នាតជឿជាក់លើវិជិនស្រីលែងប្រកាន់លែងស្ទាបអង្អែលលែងបោកជែកដាក់លើក្បាលទៀតដូចយើងគេដែលចំនួនថ្មីជឿឲ្យច្បាស់លើត្រៃទាំង3លើធម៌វិន័យអង្គប្រសម្មាចម្លែកអស្ចារ្យលើសគេលើសឯងណាស់នាងមានកូនស្រី10ប្រុស10នេះខ្ញុំសូមរៀបមករាប់ហើយដល់កូននាងវិសាខាកូនប្រុសហើយនិងកូនស្រីមានកូនម្នាក់10ទៀតស្រី10ប្រុស10ជាធម្មតាដូចនាងវិសាខាគឺគ្មាននរណាស្តៀងឡើយវាប្លែកពីមនុស្សធម្មតាប្លែកតាំងពីគ្រួសារកូនចៅផៅសម្បត្តិណាដូចខ្ញុំរាប់ខាងលើអស់លោកអ្នកស្ដាប់បានថានាងមានកូនប្រុស10ហើយកូនស្រី10បរិបទៅទៅបូកជា20ដល់បណ្ដាកូនប្រុសកូនស្រីមួយមួយអញ្ចឹងទៀតមានគូសកលប្រពន្ធប្ដីម្នាក់មានកូន20បូកនឹង20វាទៅជា440កូនគ្រួសារច្រើនណាស់ខ្ញុំមិនមែនអួតរហូតដល់ចៅទួតបូកឲ្យគ្រប់គ្រាន់បានសេចក្តីថា8420គ្រូអ្នកនាងវិសាខារាប់តាំងពីកូនស្រីកូនប្រុសទល់នឹងចៅបរាប់ទៅទៅគោលដៅលេខកត់ត្រា8000ផ្លាយ8420នឹងបើខ្ញុំមិនច្រឡំលេខឯណាទាំងកូនទាំងចៅនាងវិសាខាគឺថាអញ្ចឹងខ្ញុំបាទប្រឹងនិទានស្ដីផ្លែកឲ្យផ្លែកពេកគេសុខដុំរមនីមិនដែលអសន្នគ្រុនលងាមិនដែលព្រាត់គ្នាថ្ងៃអ្វីគ
គេហៅថាសុខកមាលភាពជាជោគលាភល្អណាស់នេះរឿងពិចាស់បាននិទានស្ដីហើយជុំមានសំណួរគេសួរចេញជាសេចក្តីខ្ញុំបាទបានអាងអ្នកជន់ខ្ពស់បលីគឺសម្ដេចមង្គលទេពាចារ្យសួរទៅវិសាខាលុះសោតតាចេះស្ដាប់ធម៌តាំងពី7ឆ្នាំតើត្រូវជាបងឬប្អូនព្រះលោកឆ្លើយពិតប្រាកដណាស់ថាប្អូនព្រះទេនាងវិសាខាបើចឹងបានសេចក្តីថាភេតរៈអ្នកឧបថៈចំពោះពុទ្ធសាសនាមិនមែនបងអង្គប្រសាសនាគឺថានាងចូលនិព្វានក្រោយព្រះទេបន្តពាក្យមួយនាងចាំថាលុះសោតាតាំងពីអាយុ7ឆ្នាំពីព្រោះមេនដកជាជីតាត្រូវជាពុកធនិញជាបណ្ឌិតបានគិតដង្ហែនាងកុមារបានស្ដាប់ធម្មទេសនាតាំងពីកុមារអាយុឆ្នាំ7នាងស្រីរហូតពេញកុមុំឥតមានច្រឹមច្រមរូបក៏ស្រស់មិនមែនអាងសម្ផស្សគឺឥតប្រកាន់កាយតាំងពីក្មេងខ្ចីគោរពបិចាស់កៃទុំដឹងអ៊ំមីងមេអ្នករាល់គ្នាគ្មានណាឃើញហើយអអន់បតីទាំងស្ដេចទាំងមន្ត្រីសំបីតព្រះក៏ពេញចិត្តដែរដូច្នេះអំពើល្អដែលនាងបានសាងពិបាកធៀបប្រដូចមនុស្សជិតខាងមិនដូចនាងវិសាខាបានសុខទាំងកូនចៅទាំងចៅទួតខ្ញុំមិនអួតទេតាមតម្រាគម្ពីរធម្មបទបានតម្រង់ថាគឺថាបានសុខបានសួស្ដីអ្នកសាសនាខុសគុយគ្នានាងពងាចេះអោនអត់បានសេចក្តីថាអត់ថ្មត់វាមិនដូចយើងចំនួនថ្មីដល់ចូលជិតឆ្នាំ2000ខ្ញុំមិនមែនថានឹងដោយនយោបាយអ្វីពីព្រោះពិភពបាយលោកីអ្នកទស្សនវិទូដល់3លោកសូក្រាតបាននិយាយថាពិភពលោកនេះវិរកេតឬកោតសេចក្តីទុកនឹងបង្ហូតកំរបានសុខទីខាក៏ប៉ុន្តែចំនួនអង្គប្រសវិចិត្រមីណោមានមហាឧបាសិកាមោះនាងវិសាខាគឺថាអាយុបាន120ទើបនាងលាចាកលោកទៅក៏ប៉ុន្តែអាយុនឹងវែងណាស់ដែរវែងលើសយើងស្រុកខ្មែរកាលពីចំនួនជនវិជិនស្រីកាលនោះដែលព្រះនិព្វានក្នុងចំនួននៅមានរហន្តសម្ដែងទេសនាយ៉ាងណាឬសូគម្ពីអាតម្រាគេបានថាមិនមែនលេខអ្វី
ដែលនាងអញ្ជើញទៅស្ដាប់ធម្មទេសនាអង្គអរហន្តមហាអនន្តឬសារបុត្រមោគលានក៏ប៉ុន្តែដល់ពេលដែលអរហន្តចាស់ចាស់ជួលនិព្វាននៅអង្គអរហន្តថ្មីថ្មីព្រោះអាយុនាង100ផ្លាយហើយចេះតែទៅមូលកូនម្ដាយអញដល់ពេលស្ដាប់ទេសនាហ្នឹងមូលរឿងស្រីស្រីមានកូនមានចៅហើយរូបនឹងបេះបិទដូចគ្នាទាំងអស់មានរូបមានសម្រស់មិនដឹងណានានោះយាយវិសាខាអីបើនាងទៅច្រឡំគ្នាកូនចៅរាប់រយនឹងសិតតែស្រីស្រីចាប់ច្រឡំបងប្អូនជាទីមេត្រីគ្មានណានាដឹងតែយាយវិសាខាអាចៅក៏កុំមុំអាកូនក៏កុំមុំបុជាចាំចំបមើពីខាងមិនហ៊ានលាតត្រដាងគឺមើលទៅដូចគ្នាណាស់មិនដឹងយ៉ាងណាគេហៅទៅមនុស្សអង្គុយជិតគ្នាទៅចាប់ច្រឡំមិនដឹងនឹងចាប់ចំលើបុគ្គលណាឈ្មោះនាងវិសាយខាគួរឲ្យអស់ចាពេលវេលាថ្មីណាគេចង់ដឹងគេឆ្លាតមើលថានាងនឹងដែលល្អដូចវីជំទង់យ៉ាបើគេឆ្លាតគេមិនល្ងងថារៀបឡើងទៅផ្ទះនឹងជ្រត់ជង្គង់មិនមែនដូចគេក្មេងខ្ចីអ្នកណាដែលជ្រត់ជង្គង់ឡើងមកផ្ទះនឹងហ្នឹងហើយគឺយាយវិសាខាក៏ប៉ុន្តែរូបឆោមឲ្យដូចចៅទេព្តាអត់ដីមានចាស់ទេគេហៅថាល្អវៃវិយៈកល្យានល្អដោយវៃចាស់ចំណាស់ម៉ានហាក់ដូចជាអាយុនោះ120ក៏ប៉ុន្តែបើមើលសាច់ទៅធំដុំដូចកំមពំចរិយាពីពីល្អសក់នាងស្រីវិស័យដូចជាស្លាប់កងោល្អធ្មេញដូចផ្កាម្លិះជម្រាបពីគ្នាពាត់ដីវងអេងគេហៅថាតន់តាត្រឹមល្អសរលងអាហ្នឹងគេហៅថាល្អឆ្អឹងគួរឲ្យអស្ចារ្យល្អមួយទៀតសបុលថ្ងៃទោះបីនាងដើរអើទៅណាចិត្តឬឆ្ងាយសម្បល់វាឥតមានប្រែនៅតែធម្មតានឹងហើយគឺថាល្អសម្បល់ល្អសាច់នៅពេញឯគ្មានក្បាលដីគោលគ្មានបោះបំកំរមាស់ខ្ញុំសុំឲ្យរាប់ប៉ុណ្ណឹងចោះគឺតួនាងវិសាខាជាអ្នកធ្វើបុណ្យយ៉ាងចិត្តស្និទ្ធឲ្យទានមិនគិតទេយ៉ាងណាតែនាងកើតមកតកូលអស្ចារ្យគឺមហាអ្នកមានពីបុរាណអ្វីអ្វីក៏ប្លែកគេដែរគ្រាន់តែរៀបការ3ខែមានណាដូចណាហើយរូបធំមិនធំតូចមិនតូច
នាងត្រង់ពិបាកនឹងរកនរណាស្មានណារឿងដែលនាងបញ្ចេញមកជាត្រង់ត្រីសុទ្ធទៅរឿងពិតនេះមានគំនិតដ៏កល្យានជាអ្នកបដូរផ្ដាច់ឃ្លាវខ្លាមមិនបានមើលបំណាំនរណាអ្វីជាអ្នកមួយយ៉ាងឆោតមិនមែនអន់ហើយក៏មិនរិះគន់អ្នកឯណាសោះទោះបីស្ត្រីឬបុរសបើសង់កុហកនៅក្រោមឯកលើដីបើមានអសន្នហើយអន់ក្របវរកំពូលនារីវិសាខាស្រីអាចជួយយកអាសាអសន្នអ្នកដទៃឥតបីធ្វើធ្វើប្រហែលប្រានឧបធម្មនឹងគឺមែនតែនតាំងពីមើលជំងឺឈឺចាប់តាំងពីចំណីចំណុកបាយអាហារមហូបគ្រឿងស្រស់ស្រូបគ្រឿងស្លៀកពាក់ជួយដោះទុកជួយទរៈគេនិយាយពេញតួពីរឿងវិសាខាជាមនុស្សកៃមួយល្បីល្បាញបានជាគេហៅឧបធម្មមិនមែនឧបធម្មត្រឹមតែព្រះសម្មាទោះបីគេយើងធម្មតាបើសិនជាជួបយល់ពេលណាទីតាមិនមែនឆ្មាងឆ្មៃអ្វីបានថនរីចំនួនថ្មីឥឡូវបាច់មានសិទ្ធណាឲ្យតែយើងធ្វើល្អក្នុងខណ្ឌសន្តានណាមិនរីមិនគន់មិនឆ្មាងមិនឆ្មៃតាំងចិត្តប្រពៃដោយក្តីរាប់អាននិយាយឲ្យចំថាសិល5នឹងហើយបងប្អូនទោះបរោះទោះនារីដល់ស្កាន់ស្កានយើងមិនបានដាច់សិលណាមួយអ្វីសិល5កម្មបត10បថែមកចប់សទ្ធិពិភពលោកនឹងកើតមានឯងឯងមិនបាច់ណានាមកថ្លាថ្លែងនឹងបើតាមយោបល់ខ្ញុំអ្នកចបៃខ្ញុំនិទានស្ដីយកនាងវិសាខាប្រយោជន៍ដើម្បីតម្រូវអធិស្រ័យអ្នកពុទ្ធសាសនាបរោះនារីធុនដែលខ្ញុំលើកមកនឹងបើគេដឹងថានាងចូលនៅពៀនឬសូនជីជនមនុស្សម្នាច្រើននៅពិភពលោកវាស្ដាយលន់គេហៅថាគ្រប់លក្ខឬបញ្ញពិតកល្យានគ្មានទាស់ទាំងណាប៉ុន្តែយូរយូរវាមានម្ដងក្នុងពិភពលោកមិនចេះតែមានគ្រប់ជាធម្មតាដោយបុណ្យនិស័យព្រេងវាសនាខ្ញុំនិយាយរឿងល្អិតរឿងនាងវិសាខាដែលមហាឧបាសិកាចំនួនបុរាណទីមួយគឺដោះទុកនាងបំរើដាច់មុខមិនរើសអើងបែងចែកថានឹងមានអ្នកក្រតង់មានចំណែក
ទីពីរចិត្តត្រង់ចំពោះពុទ្ធសាសនាទីបីខ្នះខ្នែកគ្រប់បែបគ្រប់យ៉ាងជួយអ្នកបៀតខាងប្របីទាំងបិតាមាតាចេះគោរពកោតក្រែងថ្លៃថ្លាគឺគ្មានណាមកស្មើដៃមួយទៀតនាងលះអាស្មិមានណាស់ចេញអង់ពីខ្លួនគ្មានការគំនុំគំគួនមានវាសគ្មានពួនមានលាក់លៀមអ្វីចំពោះត្រៃសរណគមបានសេចក្តីធរពអានបរតនត្រៃហើយពាក្យថាមិនជ្រៀតជ្រែកអ្នកដតីក៏មានអត្ថន័យលើផ្លូវចិត្តវិសាខាដែរខ្ញុំរាប់រៀបតាមរបៀបរឿងពុទ្ធសាសនិយមអែងមហាឧបាសិកាជាទីមនោរម្យដែលបដូរស្លាប់បដូររស់ដោយហោហាលុះត្រាបាននៅពានយថាអមតៈមានបណ្ដាស័កគូនាងជាបណ្ដូលស្នេហ៍ខ្ញុំចង់ឲ្យនារីខ្មែរមិនអោយឲ្យព្រួលប្រែបើប្រព្រឹត្តនៅបានដូចវិសាខាឥឡូវការរៀបរាប់មុននឹងចប់សូមជូនពរជ័យបំណាច់យករឿងមានអត្ថន័យពុទ្ធបរិស័ទជាតិខេមរាគ្រប់ជាតិដីសាសក្នុងពិភពដែលគោរពពុទ្ធសាសនាក្រែងមានទឹកតាំងតណារឿងវិសាខាព្រេងព្រឹត្តបុរាណលឺល្បីគ្រប់សាសជាតិសាសឯទៀតដែលធ្លាប់ស្គាល់បើចឹងសូមឲ្យមនុញ្ញផលរឿងវិសាខានៅស្កានស្កានសូមឲ្យចាប់បដិសន្ធិឡើងវិញពេញលិញមនុស្សគ្រប់មជ្ឈដ្ឋានបងប្អូនញាតិសន្តានឲ្យបានប្រកបសុខសួស្តីខ្ញុំបាទប្រាជ្ញឈួនសូមមិនចប់រឿងវិសាខាមានអត្ថន័យចែកជូនដល់បងប្អូនញាតិមិត្តទាំងឆ្ងាយទាំងជិតយទីមេត្រីប្រសង់កោះសូមមានសុខសួស្តីសាយន្តរាផ្នែកខាងយបីលីសំលាបញ្ចប់ប៉ុណ្ណឹងអាយេអើបើសិនជាមានខុសលោកកំខឹង